ឃើញបងប្អូនយើងហ្នឹងអូម្នាក់អូនអញទៅថតជាមួយនឹងបងប្រុសអ្នកលក់ពោតអាំងអ្នកលក់ផ្លែកាឡាក់ហ្នឹងទៅអីចឹងណាហើយបុតសានៅចិត្តអ៊ីស្តាំប៊ូលសោះទៅតែមួយផ្លេតសោះអីចឹងណាតែក៏ប៉ុន្តែបងប្រុសនេះនៅទូរគីអត់សូវល្បីប៉ុន្មានទេយើងសាកទៅសួរបងប្អូនទូរគីគឺបងប្អូនទូរគីគាត់ថាធម្មតាអីចឹងណាមួយរូបរាងគាត់វាជាទូទៅហើយខាងបរិបទនៅទូរគីរូបរាងខ្ពស់មានតែប៉ុណ្្នឹងឯងហើយល្បីដោយសារតែvlogger ជនជាតិឥណ្ឌូនេស៊ីហ្នឹងគាត់មកថតទៅពេលទៅផ្ទុះនៅឥណ្ឌូនេស៊ីគាត់ណាផ្ទុះនៅឥណ្ឌូនេស៊ីដឹងហើយមកគ្នាយើងអាស៊ីគ្នាយើងហ្នឹងគឺផ្ទុះគាត់ទាំងអស់តែពេលទៅហ្នឹងហើយឲ្យតែភ្ញៀវបរទេសមកពីខាងអាស៊ីគឺតែងតែមកថតលេងជាមួយគាត់អីចឹងណាតាមដែលខ្ញុំដឹងគឺបងប្រុសនេះគាត់ឈ្មោះ Alpesh គាត់ជាកាន់សាសនាអ៊ីស្លាមហើយគាត់អត់សូវចេះនិយាយស្ដីអីច្រើនទេក្នុង account គាត់ទាំង IG ទាំង TikTok អីហ្នឹងគាត់ក៏អត់សូវផុសច្រើនដែរវីដេអូដែលគេយកមកផុសហ្នឹងភាគច្រើនអ្នក vlogger influencer ទាំងអស់គ្នាទេដែលយកដែលថតគាត់អីចឹងណាមកសម្រាប់គាត់យកមកផុសខ្លួនឯងអីក៏អត់សូវមានទេតែពេលចឹងទៅមានតិចតែពេលចឹងទៅដោយបងប្អូនយើងជាច្រើនគាត់តែងតែច្រឡំថាគាត់ឈ្មោះ Abi អីចឹងទៅខ្ញុំពាក្យច្រើនឲ្យតែ share ពីតាក់ទងពីទូរគីខ្ញុំតែងតែហៅ Abi អីចឹងណាតែក៏ប៉ុន្តែនៃ Abi ហ្នឹងមិនមែនជាឈ្មោះបុគ្គលទេគឺមានន័យថាជាបងប្រុសបើសិនជាកូរ៉េគេហៅអូប៉ាអីចឹងទៅបើសិនជាខាងម៉ាឡេគេហៅអាបាំងខ្មែរយើងហៅបងអីចឹងណាទូរគីគេហៅ Abi មានន័យថាជាបងប្រុសមិនមែនន័យជាភាសាអារ៉ាប់មិនមែនជាប៉ារបស់ខ្ញុំទេ Abi មានន័យថាបងប្រុសបើសិនជាខាងអារ៉ាប់គឺអាខីអីចឹងទៅតែពេលចឹងទៅបងប្អូនតែច្រឡំថាគាត់ឈ្មោះ Abi តែក៏ប៉ុន្តែគាត់ឈ្មោះ Alpesh ឈ្មោះគាត់យ៉ាងបាក់ហើយតិចហើយគាត់ហ្នឹងហើយខ្ញុំគាត់ជាអ្នកលក់ពោតអាំងហើយនឹងផ្លែកាឡាក់គាត់លក់នៅម្ដុំខារ៉ូខូខ្ញុំដឹងខ្ញុំភ្លេចបាត់ហើយនៅម្ដុំទឹកសមុទ្រហ្នឹង